Let's get ready to rumble! Welcome to Mobile Legends! Till the enemy reaches the battlefield. Story. ສິມສະມາມຕະປະນັ້ນຕາມບັນປະກາດຈັ່ງໃດບາດນັ້ນເມື່ອມີອີ່ໂລເລກເອົາເປັນເຮົາໄປເລີຍຫຍັງອູ້ຫົນເອົາເອີຍການມີຈັ່ງໃດຄືຈຸມເມິດຊຸມລົງອືເມິດຕັດຕາມຄືບໍ່ຮູ້ວ່າມີຕັດຕັ້ງຈັ່ງໃດຈຸມເມິດນະນະນະຄືຄົນເບິ່ງເດີ້ເອົາເຮົາໄປເລີຍຫຍັງຄົນ Smart, but God, man, could you back there? Chum,
ារម្ភពីការលេង Facebook និងមើល YouTube ជាមួយគម្រោងប្រចាំសប្តាហ៍ Smart Home Mong ចំណាយ1ដុល្លារទទួលបាន666ដុល្លារសម្រាប់ពេលផ្ញើសារនិងលេងអ៊ីនធឺណិតចុចផ្កាយ1333ត្រង់ជ្រុងដើម្បីភ្ជាប់គម្រោងចូលមកប៉ាមើលព័ត៌មាននេះលើព័ត៌មាននេះប៉ាសើចលួនលួនសើចអេអេរ៉ាជីកុំឈើសម័យនេះហើយងប់អូជាតាដល់ជាអពររកខាងប្រចាំហើយនៅតែជីកុំឈើទៀតចេញកូនអ៊ីនធឺណិតបោះប៉ាមិនដល់លឿននេះអូអូប៉ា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 ហើយហឺនេះស្មាតចិត្តខ្មោចហ៎មែនធំស្មាតនឹងឯងអូអូដល់សារស្មាតហើយអ៊ីនធឺណិតបោះប៉ាលឿនហ៎គ្រប់គម្រោង Smart at Home ឥឡូវនេះតាមរយៈ Smart Na App Smart ជីវិតរស់រវើកកាន់តែគិតដល់ក្រុមព្រៀងរលឹង